សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើពោតផ្ទុះឬក៏យើងហៅថា popcorn រាល់ដងណាចាជាប្រភេទអាហារសម្រន់ជាពិសេសសម្រាប់ក្មេងៗគឺគាត់ចូលចិត្តខ្លាំងមែនតើសម្រាប់ popcorn នេះហើយយើងអាចធ្វើខ្លួនឯងអញ្ចឹងទៅយើងប្រើគ្រឿងផ្សំល្អៗអីអញ្ចឹងណាសម្រាប់កូនយើងញ៉ាំទៅពេញមាត់ដែរហើយសម្រាប់ popcorn នេះនាងខ្ញុំធ្វើរសជាតិសូកូឡាណាដែលយើងមានលាយជាមួយនឹងម្សៅកាកាហើយនឹងម្សៅសូកូឡាយើងផងដែរដើម្បីឲ្យ popcorn យើងមានរសជាតិឈ្ងុយឆ្ងាញ់ចាហើយនេះណែអូនិយាយទៅថ្នមមែនតើបងស្រួយផ្អែមចាអូខេឥឡូវកុំឲ្យខាត់ពេលយូរមុននឹងចូលទៅកម្មវិធីធ្វើសូមមកកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីអំពីការធ្វើម្ហូបចាឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលអំពីគ្រឿងផ្សំរបស់យើងទាំងអស់គ្នាថែមគ្រឿងផ្សំរបស់យើងត្រូវការមានអានេះពោតក្រៀមគ្រាប់ពោតក្រៀមណាបងចាហើយបន្តមកទៀតនេះយើងត្រូវការនេះស្ករសផងដែរចាហើយបន្តមកនេះគឺប្រេងឆាឬក៏បងបាច់ប្រើប្រេងឆាបងប្រើជាប័រសាបទាំងអស់ហ្មងក៏បានដែរចាហើយនេះគឺម្សៅកាកាវណាបងដើម្បីឲ្យពណ៌វាស្អាតហើយអានេះវិញគឺប័រសាបយើងហ្នឹងចាអូខេហើយបន្ទាប់មកចុងក្រោយគេនេះគឺម្សៅសូកូឡាណាម្សៅសូកូឡាដែលយើងអាចយកឆុងជាមួយទឹកក្តៅឲ្យញ៉ាំបានចាហើយបន្ទាប់មកឥឡូវយើងទៅមើលពីវិធីធ្វើរបស់យើងវិញដែលដំបូងឡើយយើងបើកភ្លើងតិចបានហើយយើងដាក់ខ្ទះយើងបើកភ្លើងតិចណាបងចាហើយយើងចាក់ប្រេងឆាយើងចូលប្រេងឆាហ្នឹងយើងត្រូវការចាក់ឲ្យច្រើនណានិយាយទៅដាក់មកលិចពោតរបស់យើងហ្មងណាចាហើយយើងចាក់ពោតយើងចូលចឹងមកហើយយើងឆាត្រឡប់ឲ្យពោតយើងនោះស្រូបយកជាតិខ្លាញ់នឹងឲ្យបានសព្វណាបងចាហើយយើងអាចធ្វើការតម្រៀបបែបនេះដូចនាងខ្ញុំអញ្ចឹងមកឲ្យវាកងលើគ្នាណាដល់ពេលអញ្ចឹងពោតយើងនឹងផ្ទុះបានល្អចាបន្ទាប់មកទៀតយើងយកកម្រោបមកក្របខ្ទះយើងទុកចោលទៅដល់ពេលដែលពោតយើងក្តៅគឺវាផ្ទុះបែបនេះណាបងចានេះគឺបែបហ្នឹងឯងហើយពេលដែលយើងដាក់ខ្លាញ់ដាក់ប្រេងឆាច្រើនល្មមសមាមាត្រជាមួយនឹងពោតយើងធ្វើឲ្យពោតយើងពេលដែលផ្ទុះទៅគឺវារីកបានល្អណាបើយើងដាក់ស្ទើពេកវាអាចនឹងខ្លោចហើយរីកអត់សូវល្អទៀតចាអូខេយើងដាក់បែបហ្នឹងមកទុករហូតទាល់តែវាផ្ទុះអស់លែងផ្ទុះទៀតណាបងចានៅពេលដែលយើងចាំរហូតដល់ពោតយើងវាឡើងផ្ទុះហើយយើងអាចបើកគម្របយើងមើលបានណាចាយើងបិទភ្លើងហើយបើកគម្របមើលមកនេះពោតយើងបានផ្ទុះល្អមែនតែននេះណែនិយាយទៅរីកល្អហ្មងណាបងចាអូខេឥឡូវបន្ទាប់ពីហ្នឹងហើយគឺយើងធ្វើការយកថាសអីមួយរៀងធំបន្តិចណាបងដើម្បីស្រួលច្បល់គ្រឿងពេលបន្ទាប់មកទៀតណាចាយើងយកថាសយើងមកហើយយើងចាក់ popcorn យើងដាក់លើនឹងទុកម្លែកឥឡូវយើងមកលាយគ្រឿងស្ករសជាមួយនឹងម្សៅកាកាវយើងណាបងចាហើយសម្រាប់រង្វាន់នេះខ្ញុំនឹងមានបង្ហាញនៅខាងក្រោមក្នុង description របស់វីដេអូណាចាអូខេបន្ទាប់ពីយើងបានច្បល់ចូលគ្នាឲ្យសព្វចឹងហើយគឺយើងធ្វើការទុកដាក់វាម្លែកចឹងមកហើយយើងត្រឡប់ទៅមើលធ្វើការជាមួយនឹងប័រសាបរបស់យើងនេះចាប័រសាបហ្នឹងយើងដាក់បើកភ្លើងតិចប៉ុណ្ណេះយើងដាក់ពោតឲ្យផ្ទុះមិញណាបងចាកុំដាក់ខ្លាំងហើយយើងធ្វើការកូរឲ្យប័រយើងនោះរលាយឲ្យសព្វទៅជាលបាយបែបនេះណាបងចាបន្ទាប់ពីបានរលាយសព្វហើយយើងចាក់ស្ករជាមួយនឹងម្សៅកាកាដែលយើងបានលាយមិញហ្នឹងចូលចាហើយយើងធ្វើការកូរត្រឡប់វារហូតទាល់តាម្សៅកាកាជាមួយស្ករហ្នឹងបានរលាយទៅជាលបាយទឹកបែបនេះណាបងហើយខាប់អញ្ចឹងណាចានិយាយទៅពេលវារលាយអស់វាខាប់បែបនេះវាដូចទឹកស្ករយើងអញ្ចឹងណាចាអូខេបន្ទាប់ពីខាប់បែបហ្នឹងហើយគឺយើងអាចធ្វើការបិទភ្លើងចោលបានព្រោះទុកតិចទៀតគឺខ្លោចល្វីងតែម្ដងចាអូខេបន្ទាប់មកទៀតគឺយើងយកវាមកចាក់លើពោតយើងភ្លាមតែម្ដងណាចាព្រោះយើងទុកហ៊ានតែតិចបន្តិចគឺទឹកស្ករហ្នឹងកកតែម្ដងចាបន្ទាប់ពីយើងចាក់ហើយយើងធ្វើការច្បល់ពោតយើងបន្តិចមកយើងអាចយកវែកអីមកច្បល់សិនព្រោះទឹកស្ករហ្នឹងគឺក្តៅណាបងចាចាំពេលរៀងតិចបន្តិចចាំយើងប្រើជាស្រោមដៃអីអញ្ចឹងច្បាច់ឲ្យវាសព្វចូលគ្នាជាមួយនឹងទឹកស្ករហ្នឹងមកចាបែបនេះណាបង
ហើយបន្ទាប់ពីយើងច្របល់រៀងសព្វហើយនេះគឺបែបនេះណាមើលទៅគួរឆ្ងាញ់តែម្ដងចាបន្ទាប់មកទៀតយើងដាក់រោយម្សៅកាកាម្សៅឆូកាឡេត sorry ម្សៅឆូកាឡេតយើងពីលើណាបងចាយើងដាក់ម្សៅឆូកាឡេតហ្នឹងដើម្បីឲ្យក្លិនឈ្ងុយរបៀបសូកូឡាណាព្រោះដោយសារតែម្សៅកាកាហ្នឹងគឺក្លិនអត់សូវឈ្ងុយដូចជាម្សៅឆូកាឡេតនេះទេចាម្សៅសូកូឡាហ្នឹងវាក្លិនឈ្ងុយល្អជាងណានឹងហើយយើងរោយដើម្បីយកក្លិនហើយក៏រសជាតិឆ្ងាញ់ដែរចាអូខេហើយយើងច្របល់ចូលគ្នាឲ្យសព្វតែប៉ុណ្្នឹងមកគឺរួចរាល់ជាស្រេចនិយាយទៅគឺអូយស្រួយខ្ញោកឆ្ងាញ់មែនតែនបងចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ